ជាជំរាបសួរប្រិមត្តទាំងអស់គ្នាទីរាប់អានថ្ងៃនេះខ្ញុំលក្ខិណាសូមជូនប្រធានបទមួយឆ្លើយតបទៅនឹងសំណួររបស់បងស្រីដែលបានសួរខ្ញុំអំពីតម្លៃសិក្សានៅប្រទេសស្វីសចាគាត់សួរតម្លៃដែលធូរថ្លៃជាងគេហើយគឺជាសំណួរដែលល្អខ្ញុំគិតថាប្រិមត្តដែលជាមេដាបិតាប្រកាសជាចង់ដឹងនៅចម្លើយនេះមែនតើហើយខ្ញុំសូមអធិស្ឋានខ្ញុំពិបាកនៅក្នុងការសរសេរភាសានៅក្នុងពេកណាដោយសារខ្ញុំមិនអាចផ្ញើសារនេះសំឡេងបានទូរស័
ឧទាហរណ៍នៅប្រទេសស្វីសគឺសាលារដ្ឋមួយឈ្មោះថា ETH មានភាពងាយស្រួលចាដែលយើងអាចបងលុយគ្រាន់តែមានលុយបងមករៀនបានទេគឺគេមើលប្រវត្តិនៃការសិក្សារបស់យើងតាមឯកសារដែលយើងបានដាក់គឺគេមានបច្ចេកទេសនៅក្នុងការដឹងថាបុគ្គលដែលគេជ្រើសរើសហ្នឹងគឺជាបុគ្គលដែលមានលទ្ធភាពចាអញ្ចឹងសាលាគេដឹងចាគេដឹងណាគេហៅថា competency selection មានន័យថាការជ្រើសរើសយកបុគ្គលដែលមានលទ្ធភាពសមត្ថភាពតាមរយៈឯកសារដែលយើងបានដាក់អញ្ចឹងការរៀបចំឯកសារហ្នឹងគឺជារឿងមួយដែលត្រូវធ្វើដោយប្រុងប្រយ័ត្នបំផុតមិនមែនមានន័យថាយើងមានលុយបង់ហើយយើងរៀបចំឯកសារដោយខ្វះចន្លោះមិនគោរពតាមគោលការណ៍របស់គេជាពិសេស តាមខ្ញុំដឹងចាការណាយើងដាក់មករៀនគឺនៅក្នុងអឺរ៉ុបគឺតែងតែសម្ភាសយើងគឺតាមរយៈឌីនឬមួយក៏គេហៅថាព្រឹត្តបរិសនៃមហាវិទ្យាល័យនឹងតែម្ដងគេស្គាត់សម្ភាសយើងដើម្បីចង់ដឹងមួយដំណាក់ការទៀតថាតើយើងពិតជាមានធម៌ពលឬក៏យើងអាចមានសមត្ថភាពនៅក្នុងការរស់នៅក្នុងប្រទេសគេរយៈពេល 2 ឆ្នាំផ្លាស់ប្ដូរនៅបទពិសោធន៍ឬក៏អាចអាដាប់បានសម្របខ្លួនបានទៅនឹងវប្បធម៌ប្រពៃណីរបស់គេបានឬក៏អត់ហើយក៏សួរអំពី
ការអនុញ្ញាតឲ្យការយើងទទួលបានសិទ្ធិចូលរៀននៅស្រុកគេបើយើងដាក់អាហារូបករណ៍យើងត្រូវសម្ភាសជាមួយអ្នកឲ្យអាហារូបករណ៍ទៀតតែបើសិនយើងអត់ដាក់អាហារូបករណ៍ទេគឺយើងជាប់ត្រឹមហ្នឹងគឺយើងអាចបង់លុយបានហើយប្រិមិត្តចាសម្រាប់ការស្នាក់នៅវិញគឺមួយខែចំណាយ 2,000 ចាការស្នាក់នៅវិញមួយខែចំណាយ 2,000 ហ្វ្រង់មានន័យថានេះគឺជាការចាគណនាតាមលក្ខណៈស្តង់ដារមួយពីវិទ្យាស្ថានបច្ចេកវិទ្យាដែលខ្ញុំរៀនគេបានគណនាអំពីការរស់នៅរបស់និស្សិតក្នុងមួយខែចំណាយក្នុងលបាក់ 2,000 ហ្វ្រង់អញ្ចឹងមួយឆ្នាំ 24,000 ពីរឆ្នាំ 48,000 ហ្វ្រង់បូកថែមទៅនឹងថ្លៃសិក្សាជាថ្លៃសិក្សាទៀតចាវាអាស្រ័យលើថ្លៃសាលានីមួយៗអញ្ចឹងសរុបជារួមទៅប្រហែលជា 70,000 ចាជាង 70,000 ដុល្លារសម្រាប់សាលាឯកជនសម្រាប់2ឆ្នាំតែបើសិនជាសម្រាប់សាលារដ្ឋវិញគឺអត់ទេថោកណាមួយឆ្នាំតែ 1,000 ហ្វ្រង់វាជា 1,000 ដុល្លារអញ្ចឹងថ្លៃសិក្សាអត់ប្រហែលជា 3,000 ចាជាង 2,000 ដុល្លារទេតែការរស់នៅនឹងវាជាង 40,000 បាត់ហើយ 75,000 ដុល្លារអញ្ចឹង 50,000 ថែម 2,000 ទៀតវា 52,000 ដុល្លារចាអាហ្នឹងបើយើងសាលារដ្ឋតែប្រសិនបើប្រិមិត្តមានបងប្អូនឬក៏មានអ្នកណាដែលយើងអាចផ្ញើកូនឲ្យអាចស្នាក់នៅបានជាការសន្សំសំចៃចាច្រើនចាច្រើនមែនតើការអប់រំនៅអឺរ៉ុបពិតជាចង់និយាយថាការរៀនមហាវិទ្យាល័យនៅអឺរ៉ុបពិតជាសម្រាប់បទពិសោធន៍ខ្ញុំផ្ទាល់ខ្ញុំកំពុងតែរៀនចាពិតជាបានឆ្លើយតបទៅនឹងសំណួរទៅនឹងបញ្ហារបស់យើងដែលយើងមិនទាន់បានរៀននៅប្រទេសខ្មែរក៏ប៉ុន្តែមិនមែនមានន័យថាអ្វីដែលយើងរៀននៅស្រុកខ្មែរហ្នឹងមិនបានប្រើជាប្រយោជន៍នៅពេលដែលយើងដាក់ពាក្យមករៀននៅនេះទេអត់ទេគឺប្រើជាប្រយោជន៍ខ្លាំងមែនតើចាមិនមែនមានន័យថាអញ្ចឹងទេអ្នកខ្លះគាត់គិតថាដាក់ទៅក៏អត់ប្រយោជន៍ទេព្រោះវាអត់ជាប់ទេសាលាគេទទួលស្គាល់ចាណូគឺអ្នកយល់អញ្ចឹងគឺមកពីគាត់ជឿតាមគេឬមួយក៏គាត់មិនចង់សាកល្បងខ្លួនឯងសញ្ញាបត្រដែលយើងដាក់មកហ្នឹងគឺតាមលក្ខណៈរបស់សាលាខ្លះគឺគេទទួលស្គាល់ប៉ុន្តែសាលាខ្លះគឺគេយកជាទូទៅខ្លះហ្នឹងគឺច្រើនណាចាបើមិនអញ្ចឹងមិនមែនមានបុគ្គលឧទាហរណ៍បុគ្គលអេរ៉ាស្មុសមិនឌុសចាអេរ៉ាស្មុសមិនឌុសគឺជាបុគ្គលរបស់សាគមអឺរ៉ុបតែទទួលនិស្សិតមកពីគ្រប់ប្រទេសនៅក្នុងនោះក៏មានប្រទេសខ្មែរយើងបានជាប់ទៅរៀនដែរអញ្ចឹងមានន័យថាបរិញ្ញាបត្រដែលយើងរៀននឹងគឺមានតម្លៃស្មើទៅនឹងស្រុកគេចាដែលគេទទួលស្គាល់ហើយឲ្យយើងរៀនបន្តសំខាន់ពេលដែលគេវិនិច្ឆ័យពីឯកសាររបស់យើងនឹងគេអាចដឹងថាតើយើងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុង
ការបន្តការសិក្សាជាមួយគេឬក៏អត់អញ្ចឹងហើយបានគិតតែចាកម្រិតភាសាអង់គ្លេសនឹងខ្លាំងមែនតើគេខ្លាចយើងទៅស្ដាប់គ្រូអត់បានណាស្ដាប់គ្រូអត់តនចាអញ្ចឹងប្រិមត្តត្រូវត្រៀមភាសាចាភាសាអង់គ្លេសនឹងឲ្យបានខ្លាំងបំផុតតាមដែលអាចធ្វើបានចាដូច្នេះហើយក៏អប់រំនៅស្រុកខ្មែរយើងមិនមែនអន់ឬក៏មិនបានការដោយដែលប្រិមត្តអាចអ្នកខ្លាំងគាត់គិតអញ្ចឹងណាចាហើយទៅចំណាយពេលអត់ប្រយោជន៍ចា ខ្ញុំសូមនិយាយថាយុវជនខ្មែរយើងក៏មានសមត្ថភាពច្រើនដែរក៏ប៉ុន្តែជឿតាមរយៈការអូសទាញដែលគិតថាការសិក្សានឹងវាមិនមានន័យយើងចូលរៀនវគ្គខ្លីៗទៅយើងអាចខ្លាយជាអ្នកដឹកនាំចាយើងមិនចេះមែនតែយើងចេះប្រើមនុស្សចាប៉ិតជាខុសសាលាប្រិមត្តចាអ្នកដឹកនាំផ្នែកអីត្រូវចេះផ្នែកហ្នឹងចាទោះបីថាមិនចេះលំអិតដូចអ្នកធ្វើប៉ុន្តែមានសមត្ថភាពពិសេសគឺអាចយល់អញ្ចឹងតើតែគាត់ចេះដែរបើគាត់ទៅយល់គេបានចាអាចស្ដាប់គ
ដំណោះស្រាយចាដូច្នេះហើយខ្ញុំ ការរៀនថ្នាក់ឧត្តមសិក្សានៅស្រុកខ្មែរយើងពិតជាល្អចាហើយមិនមែនមានន័យថាអត់ប្រយោជន៍ឬក៏មិនបានការឬក៏ខ្វះចន្លោះឬក៏មិនល្អដោយស្រុកគេទេនេះគឺជាការយល់ខុសទាំងស្រុងអ្វីដែលយើងរៀនតាំងពីក្មេងមកក៏នៅស្រុកគេក៏រៀនអញ្ចឹងរហូតដល់យើងមករៀននៅស្រុកគេបន្តថ្នាក់អនុបណ្ឌិតទៀតក៏វាអាស្រ័យទៅលើចំណេះដឹងដែលយើងបានរៀនពីខ្មែរមកដែរចាបាទយើងទៅស្ដាប់គ្រូយល់ឧទាហរណ៍នៅស្រុកខ្មែរថ្នាក់ទី12យើងរ
ត្រូវបកមកមើលខ្លួនយើងវិញចាបកមកមើលខ្លួនយើងថាតើយើងពិតជាបានដាក់ចិត្តចាដាក់អារម្មណ៍បង្កើនថាមពលនៅក្នុងខ្លួនយើងខ្លាំងប៉ុណ្ណានៅក្នុងការក្រេបយកចំណេះដឹងចាដែលប្រទេសរបស់យើងបានផ្ដល់ឲ្យចាខ្ញុំកន្លែងហ្នឹងខ្ញុំសូមបដិសេធទាំងស្រុងអំពីអ្នកដែលរិះគន់អំពីវិស័យអប់រំនៅប្រទេសខ្មែរចាយើងពិតជាទទួលស្របអំពីចាប្រមាណឆ្នាំកន្លងទៅជំនាន់ខ្ញុំអីការអប់រំវាមានការប្រឡងវាមានការបើកគេហៅពាក្យសាមញ
biệt khai ta xịp bé chà mẹ ở tế khi dạy tam ca bật cứ khi xa xa ai đâm hong chua nà rôn con man thua ai bị xa áp rôn nó miên cả vì bọn chá ra nó tăng một chân năm bì bọn đọc bây nè chọc bạn đục nó cứ khăn mà con mẹ chà cứ chính vì chấm này bà quạt chân bà miên ca chấm lòng tai chỉ nón khi nhông nó chà tụ bay thay ở miên ca chấm lòng men bàn tay mình sắt đại prang prang riết còn nơi tầm miên này hay là hốt đó mình sắt không ai từ riết nó cay bật tết khai chỉ sắt bật ngay khai chỉ nét sra chỉ riêu chà riêu khai chỉ sắt sra cha nó bật tết kế tiệt chà chẳng hay vì mình men à sray lười sray ấp rôm rồi bỏ dương tê khi mà tôi squat hẳn nơi trong cận mọi nhộp hai chị ảnh bên phải ha để sa chi vừa phep kêu chà chẳng là nắng có việc đẹp tôn thần nắng chà cả ta thạ vi ca cả chọc thạ vi ca chết dương đại chà tại không nơi không nằm bon cha nơi tam khai đó còn miếng sắc của cây chỉ cho ra lại bình mật trà khi nhóm riêng đại cho nên sơ nơi tam khai tế hai quạt còn mình mệt mỏi nằm bon đại sinh giá đấy cứ nơi không ti rùng khai mình chẳng là không ti rùng khai cứ ai tập tu bàn là tập hiệp này cả ập rùng nâng chứ sầm khán là bởi dương miên ảo ca không ban không ca tập tu là tập hiệp này cả ập rùng nâng hơi sớm tập tu ở ban cho ra về để dương tranh tập phục hàng cơ ra dương nâng khơi tha dương ai châu từ khung sầm mai hà ra nà cam này cấm mình nuôi nó cào bự tẹt bàn hai bộ tặng kê tặng ót nuôi cha cấm mình nuôi tặng ót nuôi mình mến tha ót cha ai chiên khmai dân tê cứ đôi tại dân chần nhà cầm nết này ca kết rồi có bản nhà viên vây nó cứ bả hạ hai là khmai dân tê tại sầm khán cứ kê prăm prai rồi tì ho sơ mau bị sụp việt cha sau sụp việt nó cứ prăng à cha prăng riết à hai khai han nó không ca bị chen cầm nết nó không ca bắt đầu dục bò lạ nặng lạ. Chẳng đôi chân em xong bật chậm vì tối nên là trầm tha bà dân dương trang mà riêng nên sọc kế dương thật bụng rừng ca sạc xa nên sọc không ai bàn bật tài chạy bàn khả năng hiệu ảnh vì chỉ tuân mẹ ở dưỡng màu riêng nên sọc kế tam dạ ca trẻ đi bì chà rà ná dương sạc rù chạm dù hai tí bì tiết tam dạ phía xa rồi bỏ dương chà riêng sạc tam YouTube ông bì chà thọc phố lại bàn chả rán bây dương mà sạc rù mình tên cứ đôi khả năng chẳng chả khó khả năng tê chà
ចាខ្ញុំសូមបញ្ចប់វីដេអូនេះនៅត្រង់ថាខ្ញុំនិយាយច្រើនដែរនៅត្រង់ចំណុចអំពីតម្លៃចាតម្លៃការសិក្សានៅអឺរ៉ុបគឺថោកចាតែសំខាន់គឺថ្លៃការរស់នៅទេបើប្រិមិត្តអាចដោះស្រាយការរស់នៅបានអាហ្នឹងគឺជារឿងមួយដ៏ប្រពៃចាដូច្នេះបើសិនជាប្រិមិត្តចង់អស់ទុនថ្លៃជារៀងទៀតសូមចាទៅរៀននៅប្រទេសបារាំងចា ចាខ្ញុំសូមបញ្ចប់វីដេអូនេះនៅត្រង់ថាអឺចាខ្ញុំនិយាយច្រើនដែរនៅត្រង់ចំណុចអំពីតម្លៃចាតម្លៃការសិក្សានៅអឺរ៉ុបគឺថោកចាតែសំខាន់គឺថ្លៃការរស់នៅទេបើប្រិមិត្តអាចដោះស្រាយការរស់នៅបានអាហ្នឹងគឺជារឿងមួយដ៏ប្រពៃចាដូច្នេះបើសិនជាប្រិមិត្តចង់អស់ទុនថ្លៃជារៀងទៀតសូមចាទៅរៀននៅប្រទេសបារាំងចា ចាតែច្បាប់នឹងឥឡូវលែងមានហើយប្រិមិត្តពីពាន់ដល់ពេលហ្នឹងគឺខ្ញុំគាត់ប្រាប់ថាខ្ញុំចឹងដល់ពេលឥឡូវគឺលែងមានហើយពិបាកនៅក្នុងការទទួលសិទ្ធិធ្វើការងារណាទោះបីយើងមករៀននៅស្រុកស្វីក៏ដោយរៀនចប់ត្រូវត្រឡប់ទៅវិញដូច្នេះហើយបើសិនជាប្រិមិត្តមករៀននៅស្រុកស្វីហើយចង់បន្តនៅរស់នៅប្រទេសនេះរៀងពិបាកចាលុះត្រាតែយើងមានដៃគូអ្នកខ្លះគាត់មករៀនស្រុកគេទៅគាត់ជួបដៃគូទៅគាត់ក៏នៅអាហ្នឹងគេមិនអា
Cha. Ok, con chào anh. Xem rap ca chấm nai pe. Đồng miền đồng lái tam na video. Bỏ link khi nhom cha. Rồi tới suốt đây sa.